ថ្ងៃនេះយើងនឹងរៀនតកតងប្រមាណវិធីលើ radical 3.1គឺវិធីគុណលើ radical ណាបាទអានេះឲ្យគេឧទាហរណ៍ទី1ឧទាហរណ៍ទី2បាទអញ្ចឹងគេមានចំនួន2គឺទី2នៃ4គុណនឹងឫសទី2នៃ9និងឫសនៃផលគុណ4និង9បាទការពិតអានឹងស្មើគ្នាទេបាទចឹងមានថាគេអាចបញ្ចូល4ហើយនិង9ហ្នឹងទៅក្នុង radical តែមួយបាទគេហៅថាវិធីគុណក្នុង radical ឧទាហរណ៍ទី2បាទឧទាហរណ៍ទី2ក៏ដូចគ្នាដែរអញ្ចឹងយើងមកដល់ឧទាហរណ៍ទី2ការប្រៀបធៀបបាទគេថាតើឫសទី3នៃ8ហើយគុណនឹងឫសទី3នៃ7វាស្មើនឹងបាទវាស្មើនឹងបាទឫសទី3នៃ8គុណ27ដែរទេបាទការពិតវាស្មើគ្នាណាបាទការពិតវាស្មើគ្នាឧទាហរណ៍នេះគេបំបែកជា2ឫសទី3នៃ8គុណនឹងឫសទី3នៃ27បាទអញ្ចឹងអាឫសទី3នៃ8គេបញ្ចេញបាន3ហើយបាទហើយដល់ពេលអាឫសទី3នៃ27គេបញ្ចេញមកបាន3បាទ3នេះគេបានប៉ុណ្ណេះបាទដល់ពេលគុណទៅឃើញ6 6ហើយដល់ពេលគេមានមួយទៀតគឺឫសទី3នៃ8គុណ27អញ្ចឹងគេឃើញថានៅពេលដែល8គុណ27ចូលឃើញថាវាបាន216បាទវាស្មើនឹងឫសទី3នៃ6គីបជាស្មើ6អញ្ចឹងគេអាចទាញសន្និដ្ឋានថានេះបាទឫសទី3នៃ8គុណនឹងឫសទី3នៃ27ស្មើនឹងឫសទី3នៃ8គុណ27បាទអញ្ចឹងមានថាបើយើងមើលងាយថាគេអាចបញ្ចូលអា radical នេះទាំងពីរនេះទៅជា radical តែមួយបាទនេះប៉ុន្តែសំខាន់គឺមាន radical អីគេ radical នេះអាឫសទី3នេះអានេះហៅ radical ហើយ radical បាទអញ្ចឹងយើងបានទាញបានជាទូទៅបាទទាញបានជាទូទៅតែមិញបាទទីគុណបាទទីគុណយើងលុបយើងមកវិញបាទអញ្ចឹងយើងមើលជាទូទៅគេដាក់ណាជាទូទៅគេដាក់បាទជាទូទៅគេដាក់គេថាផលគុណក្នុង radical ដែលមានសន្ទុះដូចគ្នាស្មើនឹង radical នៃផលគុណបាទឧទាហរណ៍គេមាន radical ឫសនៃ a គុណនឹងឫសនៃ b វាស្មើនឹងឫសទី2នៃ a គុណនឹង b ប៉ុន្តែសំខាន់ a និង b ត្រូវតែធំជាង0អានេះឫសទី2ចំពោះឫសទី3ដូចគ្នាឫសទី3នៃ a គុណនឹងឫសទី3នៃ b ស្មើនឹងឫសទី3នៃ a គុណនឹង b បាទ a b អាចវិជ្ជមានឬក៏អវិជ្ជមានដោយសារឫសទី3អាចអវិជ្ជមានប៉ុន្តែឫសទី2អត់ទេណាបាទឫសទី4ដូចគ្នាដែរបាទយើងអាចសរសេរឫសទី4អីចឹងមកគុណនឹងឫសទី4នៃប្រមាណចឹងមកឫសទី4នៃ b ចឹងមកវាស្មើនឹងឫសទី4នៃ ab ចឹងលំហាត់គំរូគេឲ្យយើងកណនាផលគុណនៃ radical ខាងក្រោមចឹងយើងដឹងហើយថាឲ្យតែមាន radical ដូចគ្នាយើងគុណចូលបានបាទដូចឫសទី2នៃ2ឫសទី2នៃ8យើងគុណបញ្ចូលគ្នាមកបាទអញ្ចឹងយើងឃើញប្រមាណប៉ុណ្ណឹងបាទយើងប្រកាសជាឃើញ16ហើយបាទប្រកាសជាឃើញ16ហើយទៅនេះឫសទីប៉ុន្មានឫសទី2នៃ16បាទជាឫសទី2នៃ16យើងបញ្ចេញមកឃើញប៉ុន្មានបាទ4 4ដល់16ចេះស្មើនឹង4បាទអញ្ចឹងផលគុណ radical នេះស្មើនឹង4ដល់ពេលខនេះខគឺទី3ឬទី2នៃ3គុណនឹងឬទី2នៃ27បាទយើងគុណទៅយើងនឹងឃើញឫសទី2នៃ7 3ដង21បាទអញ្ចឹង21ដល់2 3 2ដង6បាទចឹងយើងមិនអាចបញ្ចេញចិត្តមួយចេញពី radical បានទេ យើងមើលម្ដងទៀតបើមើល3 7ដង21 C លេខ1ចាទុក2 3 2ដង6 6និង2 8 81អូ81ណាបាទអញ្ចឹង81យើងអាចបញ្ចេញបានបាទ81ហើយ81អញ្ចឹង81វាស្មើនឹង9ការ៉េ9ការ៉េ9 9ឡើង81អញ្ចឹងវាស្មើ9ការ៉េណាបាទអញ្ចឹង9ការ៉េសម្រួលវាទៅគឺស្មើ9បាទយើងអាចចេញវាស្មើនឹង5 4នេះគឺជាការបង្ហាញថាខ្លះតទៅនឹងផលគុណបាទសំខាន់ឲ្យទីរ៉ានីកង់វាដូចគ្នាគឺគុណចូលគ្នាបានឧទាហរណ៍នេះមួយទៀតអានេះរ៉ាឌីកង់វាគឺទី3អានេះវាទី3ដូចគ្នាអញ្ចឹងគុណបញ្ចូលគ្នាបានអានេះក៏បានអានេះក៏បានគុណបញ្ចូលគឺសុំសម្រួលចានេះបានអានេះបានដូចគ្នាបាទចានេះក៏បានដូចគ្នាដែរណាបាទអញ្ចឹងទៅវិញអនុវត្តធ្វើបញ្ចប់បន្ថែមណា។